សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់ជួបគ្នាម្ដងទៀតហើយជាមួយនឹងខ្ញុំបាទរំដួល movie ថ្ងៃនេះផងដែរ admin សូមលើកយកព្រឹងថ្មីមួយទៀតមកធ្វើការសម្ RAI ជូនបងប្អូនទស្សនាបន្តទៀតហើយចំពោះសាច់រឿងមួយនេះចောင်းនិយាយតកតងជាមួយនឹងនារីពីរនាក់ដែលត្រូវជាបណ្ដាញនឹងកូនជាមួយគ្នាពួកគេបានជប់គៀងរស់នៅក្នុងតំបន់ទឹកកកដែលតិចខ្លាំងមែនតែនជាមួយនឹងបារោះម្នាក់ទៀតជាតាហានសូវៀតហើយនារីទាំងពីរនាក់ដែលជាបណ្ដាញនឹងកូននឹងបានដណ្ដើមបារោះម្នាក់នឹងដើម្បីមកចុចចុចរូមមិត្តស្រីសាហាជាមួយនឹងខ្លួនថាតើតํานាស ចាប់បានម្នាក់នេះសិរីរបស់យើងមកបានបញ្ឆោតនឹងពីរនារីម្នាក់ដែលមានឈ្មោះថាសៃវ៉ាឥឡូវនេះនាងក៏កំពុងតែស្ថិតនៅក្នុងរមណីយដ្ឋានតកដោយសារតែអត់អាហារសម្រាប់ញ៉ាំសៃវ៉ាបានសម្រេចចិត្តយកសត្វឆ្កែទៅចោតរបស់ខ្លួនមួយក្បាលមកធ្វើការសម្ lambda ទៀងដែលអារម្មណ៍របស់នាងមានការពិបាកចិត្តខ្លាំងបន្ទាប់ពីសម្ lambda រួចរាល់ហើយសៃវ៉ាបានយកវាមកចាំអិនញ៉ាំជាមួយនឹងកូនស្រីរបស់ខ្លួនហើយនាងមានឈ្មោះថាអនចានាងញ៉ាំបណ្ដាលយងពិបាកចិត្តបណ្ដាលចឹងទៅបន្ទាប់មកទៀតប៉ុកេតទៅពីរនេះក៏បានសម្រេចចិត្តធ្វើដំណើរចាក់ចេញពីកន្លែងមួយនឹងទៅកាន់កន្លែងផ្សេងមួយទៀតដើម្បី find raw កាហោសម្រាប់ញ៉ាំមីលីទថ្ងៃ3ឡើងពួកគេតពីនេះក៏បានធ្វើដំណើរតាមរយៈទូករបស់ពួកគេមកដល់ទីតាំងមួយដែលមានតហេតុរបស់សូវៀតជាតិច្រើនក៏ប៉ុន្តែប្រើទីស្កតរបស់ពួកគេដើម្បីធ្វើការហើយអេដមីនក៏អង្គថាពួកគេកំពុងធ្វើការឯដែរដោយសារដោះស្រាយរឿងអត់បានបញ្ជាក់ត្រាប់អោះដល់ឃើញបែបនេះអ្នកពីនេះមានការផ្តិតផ្តាច់ខ្លាំងនៅមិនបានបញ្ញាបញ្ញាល់អោនក្រាបចៅទូកចាក់ចេញពីកន្លែងមួយនោះបានសម្រាប់ចំណែកឯកទេហេតុរបស់សូវៀតក៏មិនបានមើលឃើញពួកគេផងដែរពួកគេបានកិតខំចៅទូកក និងពិតជាមានស្រអសស្អាតខ្លាំងមែនតែនហើយចុងក្រោយសៃវ៉ាក៏បានសម្លេចចិត្តចត់ទូករបស់ខ្លួនដើម្បីធ្វើការបោះចម្រុំនៅក្នុងកន្លែងមួយនឹងតែម្ដងពីពរនាងប្រកាសនៅក្នុងចិត្តថាកន្លែងមួយនេះពុំមានមនុស្សណាមេអាចស្វ័យរកពេញពុកគេឡើយនៅយប់ឡើងសៃវ៉ាបានកេងអោបកូនសៃរបស់ខ្លួនបន្តមកនាងក៏បានយកបន្តោងសៃកោមកសម្លឹងមើលនឹងបាននឹកស្មៃទៅកាន់រឿងអតីតកាលរបស់ខ្លួនដល់មកឡើយសៃវ៉ាត្រូវបានគេបណ្ដឹងចាញ់ពីកោសម្ព័ន្ធរបស់ខ្លួនដោយសារតែពុកគេកត់ថានាងគឺជាមនុស្សដែល ក៏បានជប់ជាមួយនឹងប្រុសម្នាក់ទៀតដែលមានឈ្មោះថាដានីអែលគឺជាអ្នកដែលរស់នៅក្នុងកសិបွန်ស័យមួយទៀតហើយដានីអែលក៏បានបបួលសៃវ៉ាឲ្យទៅរស់នៅជាមួយនឹងកសិបွန်ក្រុមគ្រួសាររបស់ខ្លួនតែម្ដងទៅมันຢູ່ប្រហែលពីកិច្ចទីពីរនេះក៏បានចាប់បានមានតំណែងតំណងស្មេហាជាមួយគ្នាហើយដានីអែលបានបកលខ្សែកំមួយខ្សែឲ្យទៅកាន់សៃវ៉ាដើម្បីទៅជាអនុសាវរីយ៍បញ្ជាអំពីសាហារបស់ពួកគេត្រឡប់មកមើលបច្ចុប្បន្នដ៏នេះវិញឥឡូវនេះសៃវ៉ាបានភ្នាក់ពីដេកនាងក៏បានជិះទៅខាងក្រៅជាមួយនឹងសត្វឆ្កែរបស់ខ្លួនដើម្បីទៅបំាញ់សត្វមកធ្វើជាអាហារស្របពេលនោះ តែសៃវ៉ាបានឃើញមនុស្សម្នាក់បានដើរសំឡឹងមកកាន់ខ្លួនដោយឃើញបែបនេះសៃវ៉ាបានយកកំ្បិតតបនាងចេញមករួចជាស្រាច់ដើម្បីការពារខ្លួនពេលដែលបារម្ភម្នាក់នឹងដើរចិត្តមកដល់គាត់ក៏បានដួលតែម្ដងទៅសៃវ៉ាក៏បានបើចូលទៅមើលក្រោយពីបានសង្កេតឃើញថាបារម្ភម្នាក់នឹងបានដួលសន្លប់ទៅហើយសៃវ៉ាក៏បានចូលទៅឆែកឆេរรอบមើលរបស់របររបស់បារម្ភម្នាក់នឹងប៉ុន្តែពុំមានឃើញអ្វីឡើយនាងក៏បានសម្លេចចិត្តដើរចេញទៅវិញពេលនោះបារម្ភម្នាក់នឹងក៏បានចាប់ទាញជើងរបស់សៃវ៉ានឹងបាន នឹងទៅហើយនាងក៏បានយកប្រោះម្នាក់នឹងមកកាន់ចំរុំរបស់ខ្លួនសៃវ៉ាបានយកទឹកមកជូតខ្លួនយកទឹកមកអ oi ផឹកនាងយំទៅមើថែម៉ាអែមតែម្ដងបន្តមកទៀតអនចាបានត្រឡប់មកពីការបបាញ់សัตว์វិញហ៎នាងក៏បានស្ដាប់ឮសំឡេងរបស់មនុស្សប្រុសបានធ្វើឲ្យអនចាតក់ស្វត់ជាខ្លាំងនាងបានត្រឹមកំភ្លឹងរួចជាស្្លេចទៅបានចូលទៅខាងក្នុងចំរុំរបស់ខ្លួនដើម្បីពិនិត្យមើលក្រៅវាបានឃើញបែបនេះនាងក៏បានស៊ូនោមទៅកាន់ម្ដាយរបស់ខ្លួនថាតើប្រោះម្នាក់នឹងគឺជានណាគេហើយ ជាដឹងខ្លួនឡើងវិញគុតក៏បានធ្វើការណែនាំឈ្មោះខ្លួនឯងប្រាប់ទៅកាន់ពុកគេទាំងពីរអ្នកថាខ្លួនមានឈ្មោះថាលូគីបន្ទាប់មកអនចារបាននិយាយប្រាប់ទៅកាន់លូគីថាអ្នកឯងពិតជាសំណាងល្អខ្លាំងមែនទែនជាធម្មតាម្ដាយរបស់ខ្ញុំមិនអនុញ្ញាតឲ្យអ្នកណាមកនៅក្បែរពុកគេឡើយថ្ងៃស្អែកបន្តបន្ទាប់អ្នកនៅទីនេះក៏បានរៀបចំខ្លួនដើម្បីទៅបោបមិនសัตว์មកធ្វើជាអាហារលូគីក៏បានសុំទៅជាមួយពុកគេផងដែរហើយនៅគណៈពេលដែលពុកគេកំពុងតែជិះទូកនោះលូគីក៏បាននិយាយទៅកាន់សាយាថាតើខ្លួនក៏តែសងគុណទៅកាន់ពុកគេដោយរបៀបណាជាពុកការជួយសង្គ្រោះជីវិតរបស់ ខ្លួនទៀបនោះស្បតែអនចាបាននិយាយប្រាប់ឲ្យលោកគីទៅបបាញ់សត្វលំមៀងមួយក្បាលមកឲ្យពួកគេមកបើចង់សងគុណពីព្រោះតែពួកគេពិតជាឃ្លានខ្លាំងណាស់លោកគីក៏បានយល់ព្រមនិងបានសន្យាថានៅពេលក្រោយខ្លួននឹងទៅបបាញ់សត្វរបៀងមកឲ្យពួកគេឥឡូវនេះពួកគេដើម្បីអ្នកក៏បានមកដល់ទីតាំងមួយពួកគេម្នាក់ៗប្រយ័ត្នប្រយែងខ្លាំងមែនតើដើម្បីលុបល ুই ចូលទៅវិយភាសសត្វភេសមុតបន្ទាប់ពីសំឡាប់សត្វភេសមុតបានចុកចិត្តហើយពួកគេក៏បានយកវាមកធ្វើការបលិះយកសាច់របស់វា បានយកវិជុរបស់ខ្លួនមកធ្វើការបាក់ស្ដាមអនចាមានអារម្មណ៍ថារំភើបចិត្តជាខ្លាំងពីពតនៀងមិនធ្លាប់បានឃើញវិជុពីមុនមកទេលោកគេក៏បានបង្រៀនអនចាអំពីរបៀបប្រើប្រាស់វិជុផងដែរចំណែកសៃវៈបានយកស្បែករបស់សัตว์ភេសមុតមកដោតជាមួយនឹងឈើមកសម្ដែងសិល្បៈសមោលរេរោមទៅតាមចង្វាក់ភ្លេងចឹងទៅបន្ទាប់មកទៀតអនចាក៏បានចេញមកខាងក្រៅកັບទៀងតកដំបីនៅតំប្លាសេសាច់របស់លោកគេไดណូសោលចំណែកអៃសៃវៈក៏បានសູ້ទៅកាន់លោកគេថាថាហេតុអ្វីបានជាលោកគេមកដល់កន្លែងមួយនេះលោកគេបានសារភាពតាម បានប្រាប់ទៅកាន់សៃវ៉ាថាខ្លួនគឺជាតាហានរបស់សូវៀតដែលបានរត់កិច្ចខ្លួនចេញពីក្រុងសៃវ៉ាក៏បានសູ້បន្តទៀតថាតើមានរឿងអីកើតឡើងបើសិនជាពួកគេស្វែងរកលោកខេងលោកគេបានឆ្លើយតបថាពួកគេនឹងបាញ់សម្លាប់ខ្លួនជាមិនខានដោយសារតែគាត់មិនបានគោរពតាមបញ្ជារបស់គណៈលើដែលហ៊ានរត់ចោលក្រមមកដោយលើបែបនេះសៃវ៉ាក៏បានយល់ព្រមឲ្យលោកគេដាក់នៅជាមួយនឹងពួកគេបណ្ដោះអាសន្នទៅដោយសារតែសៃវ៉ាចាត់ល្អជាមួយនឹងខ្លួនគាត់ក៏បានអោនថើបសៃវ៉ាមួយខ zeit ដើម្បីជាការអបគ ក៏ពីអ្នកនិយាយគ្នាផងដែរចំណាយពួកគេទាំងពីរអ្នកបង្រងនឹងបន្តសេចក្តីរ៉ូមែនទិករបស់ពួកគេកាន់តែស៊ីចម្រុយទៀតហើយស្រាប់តែអនចាបានចូលមកដើម្បីកាត់ចង្វាក់របស់ពួកគេតែម្ដងអនចាមបាននិយាយប្រាប់ថាសក់របស់ខ្លួនអញ្ញេញ៉ៃខ្លាំងណាស់នាងក៏បានសុំពឹងលូគីជួយសិតសក់ឲ្យខ្លួនបន្តិចមកមកតែពួកគេទាំងពីរអ្នកមានបំណងចង់អុកកាឡាជាមួយនឹងលូគីហើយបន្តមកទៀតនៅវេលាព្រឹកឡើងលូគីបានក្រោកឡើងមុនគេតែម្ដងគាត់ក៏បានយកកំភ្លើងនៅបានធ្វើដំណើរចេញទៅបបាញ់សัตว์ល្មៀងដើម្បីធ្វើតាមការ ដំមៀងមួយក្បាលហើយបាទក្រដាក់ពេលដែលគាត់ដំរងកំព្លើងបាញ់ទៅកាន់សត្វដំមៀងនោះតែហើយស្រាប់តែមានតាហានរបស់សូវៀតពីរនាក់បានចេញមកជុំកំព្លើងទៅកាន់លោកគីចុងក្រោយតាហានពីរនាក់នោះក៏បានចាប់ខ្លួនលោកគីបានសម្ដែងទៅបន្ទាប់មកទៀតពួកគេក៏បាននាំលោកគីដើម្បីលាងទៅលើទូករបស់ពួកគេហ្នឹងនៅពេលនោះស្រាប់តែលោកគីបានឆ្លៀតឱកាសវាយប្រហារទៅកាន់ពួកគេវិញឲ្យពួកគេទាំងពីរនាក់មិនអាចតតបានឡើយចុងក្រោយលោកគីក៏បានយកកំព្លើងមកបាញ់សម្រាប់តាហានពីរនាក់នោះស្លាប់បាត់បង់ជីវិតទៅបន្ទាប់មកទៀតលោកគីក៏បានដើរតឡប់មកវិញសៃវ៉ាក៏បានចេញមកនិយាយប្រាប់ទៅកាន់ លោកគេគូណាស់តែប្រាប់ពួកគេផងនៅពេលដែលប្រាប់ប្រការកំភ្លើងបែបនេះដើម្បីកុំឲ្យពួកគេមានការព្រួយប្រោសមលោកគេក៏បាននិយាយសុំទោសផងដែរដែលបានបាញ់កំភ្លើងបង្កសម្លេងលំខាន់បែបនេះសៃវ៉ាក៏បានបន្តទៀតថាខ្លួនមានរឿងសំខាន់មួយចង់និយាយប្រាប់លោកគេប៉ុន្តែមិនតวนបាននិយាយអីផងស្រាប់តែអនចាក៏បានចេញមកស្រែកហៅលោកគេមិនឲ្យចូលទៅខាងក្នុងចម្រុំជាមួយខ្លួនហើយមើលទៅសៃវ៉ាហាក់ដូចជាមិនសូវជាសบายចិត្តប៉ុន្មាននោះទេជាងក៏បាននឹកស្មៃទៅកាន់អតីតកាលរបស់ខ្លួនបន្តទៀតនៅ ស្នៃរបស់ខ្លួនស្រាប់តែនិងមានការភ្ញាក់ផ្អើលជាខ្លាំងដោយសារតែអ្នកគ្រប់គ្នាត្រូវបានតាហានសូវៀតសម្ لاء បឲ្យស្លាប់បង់ជីវិតអស់ទៅហើយតៃវ៉ាមានការបដិផ្ទ័យជាខ្លាំងព្រមទាំងនិងងក៏បានគលេចដានីយ៉ែលក៏ពងតែជាប់ចំណងនៅមានជីវិតនៅឡើយទេបង្រុងនិងរដ្ឋទៅជួយទៅហើយប៉ុន្តែដានីយ៉ែលក៏បានធ្វើសញ្ញាប្រាប់ឲ្យសៃវ៉ារត់ពូនលាក់ខ្លួនដានីយ៉ែលមិនបានកោបខ្លាចញញើទៅកាន់តាហានរបស់រុស្ស៊ីឡើយគេនឹងក៏បានស្ដាប់ទឹកមាត់ដាក់ទៅកាន់ទីមុករបស់តាហានរុស្ស៊ីថែមទៀតចុងក្រោយដានីយ៉ែលក៏ត្រូវបានតាហានរបស់រុស្ស៊ីម្នាក់នឹងសម្ لاء ចាប់ផងដែរសៃវ៉ាមានការជិះចាប់ជាខ្លាំង ពេលដែលបានឃើញបែបនេះបន្តមកទៀតនាងក៏បានប្រញាប់ប្រញាល់រត់ចាក់ចេញពីកន្លែងមួយនោះអញ្ចឹងទៅចៃដណ្ណនេះពួកគេក៏បានឃើញនាងផងដែរអានេះពួកគេបានចាប់សាយាបានហើយបាទពួកគេនេះក៏បានចាប់រំលោភនាងយកតែម្ដងប៉ុន្តែសម្ងាត់ល្អពួកគេមិនតន់សម្រាប់នាងចៅនោះទេសាយាបានដាវមកលើសាកសពរបស់ដានយែលនាងក៏បានយកមកអោបសាកសពរបស់ដានយែលអញ្ចឹងទៅពេលនោះនាងក៏បានឃើញថានៅក្នុងដៃរបស់ដានយែលមានកំបတ်មួយដែលពួកគេបានព្យាយាមកាត់ចំណងដៃយោដោយឃើញកំបတ်បែប អនលើសម្លេងក្មេងយំផងដែរសៃវ៉ាក៏បានរត់ទៅមើលក្មេងស្រីម្នាក់នោះមានមុខមាត់ស្អាតគួរឲ្យស្រឡាញ់ខ្លាំងមែនទែនហើយមីក្រូរបស់តាហានសូវៀតបាននិយាយទៅកាន់សៃវ៉ាប្រាប់ថាឥឡូវនេះពួកគេបានរងវែងផ្លូវហើយបើមិនជាសៃវ៉ាយល់ព្រមនាំផ្លូវពួកគេធ្វើដំណើរទៅកាន់ជំរុំកងទ័ពថ្មើរជើងនោះពួកគេនឹងដោះលែងនាងហើយនឹងក្មេងម្នាក់នោះឲ្យមានជីវិតហើយក្មេងម្នាក់នោះគឺជាអ ੰਜ ាទាំងឯងអញ្ចឹងមានន័យថាអ ੰਜ ាមិនមែនគឺជាកូនបង្កើតរបស់សៃវ៉ានោះទេគ្រាន់តែជាកូនចិញ្ចឹមប៉ុណ្ណោះដោយសារតែអត់មានចម្រើសៃវ៉ាក៏បានយល់ព្រមនាំផ្លូវពួកគេទៅពេលដែលធ្វើដំណើរ បន្ទាប់ត្បាន់ទៀងទឹកកកសៃវ៉ាបានលូកយកកម្ពិតមកកាត់ខ្សែអ្ហបន្តមកទៀតដល់ពេលដែលមកដល់កន្លែងចលងជ្រោះដណ្ដាយរបស់ទៀងទឹកកកសៃវ៉ាក៏បានទាញពុកគេមួយតំភឹងតែម្ដងពុកគេក៏បានធ្លាក់ចុះទៅខាងក្នុងដណ្ដាយមួយនឹងទៅប៉ុន្តែស្រាប់តែមានដៃមួយក៏បានធពុកជាប់ជាមួយនឹងទៀងទឹកកកក្រុមរបស់តាហានសូវៀតបាននឹងវត្តកម្មសៃវ៉ាមេត្តាជួយពុកគេផងប៉ុន្តែសៃវ៉ាមិនមានកម្លាំងអាចអាចសោទៅកាន់ពុកគេឡើយដោយសារតែពុកគេគឺជាមនុស្សអាក្រក់អ្ហចុងក្រោយនាងក៏បាន បានបណ្ដាលស្រក់ទឹកភ្នែកបណ្ដាលអញ្ចឹងទៅស្រាប់ពេលនោះស្រាប់តែអនចាបានរត់ចាច់មកសູ່នំទៅកាន់សៃវ៉ាថាថាមកទេពនឹងមកពីណាហើយមើលទៅសភាពរបស់អនចាសក់របស់នាងហាក់ដឹងជារញ៉េរញ៉ៃចំណែកឯអារបស់នាងមានលោកខ្លះបាត់មិនតวนចិត្តអស់ផងអញ្ចឹងមានន័យថាអនចាជាមួយនឹងលូគីអ្នកពីរអ្នកច្បាស់ជាបានវាយឡើងជាមួយគ្នាហើយបាទហើយចាប់តាំងពីថ្ងៃនេះមកយើងឃើញថាអនចាជាមួយនឹងលូគីចាប់ដើមមានទេសាសនាជាមួយគ្នា naeus ស្អិតលម្អតែម្ដងពុកគេតាំងតៃសីអ សកម្មភាពរបស់ពូកែទៅពីរអ្នកมันបានសៃវ៉ាក៏បានជិញទៅខាងក្រៅបន្ទាប់ពីបានឃើញថាសៃវ៉ាជិញទៅខាងក្រៅបែបនេះអ្នកទៅពីរអ្នកកាន់តែបានដៃពូកែក៏បានចាប់ដំໄວ້ឡើងជាមួយគ្នាទៀតហើយសៃវ៉ាបានត្រឹមតែឈរសម្ងំមើលទៅកាន់ពូកែទៅពីរអ្នកទាំងដៃអារម្មណ៍របស់នាងក៏ឈឺចាប់ដោយសារតែនាងក៏មានអារម្មណ៍លួចក្រាស់ទៅលើលោកគីផងដែរក្រោយបន្តបន្ទាប់យើងក៏បានឃើញថាលោកគីបានលបលួចបាញ់សត្វមៀងបានសម្រេចនៅបានយកវាមកឲ្យពូកែទៅពីរអ្នកមកធ្វើអាហារញ៉ាំជាមួយគ្នាតាមអ្វីដែលគាត់បានសន្យាពីមុនមកពេលនោះស្រាប់តែសៃវ៉ាក៏បានចូល តើថៅប្លុកគីមួយខ្សែទៅដើម្បីជាការអរគុណបានធ្វើឲ្យអ៊ំចាស់មិនសប្បាយចិត្តឡើយនៅពេលដែលបានឃើញសកម្មភាពមិនដ ਾਇ របស់ខ្លួនបែបនេះបន្តបន្ទាប់ទៀតលោកគីបានបពុះអ៊ំចាស់ឲ្យទៅលប់ទៅរស់នៅនៅឯទីក្រុងជាមួយនឹងខ្លួនវិញគាត់សន្យាថានឹងយកនាងធ្វើជាប្រពន្ធមើលថែនាងអស់មួយជីវិតថ្ងៃស្អែកឡើងអ៊ំចាស់ក៏បានយករឿងមួយនេះមកនិយាយជាមួយនឹងម្ដាយរបស់ខ្លួនថានាងនឹងទៅតាមលោកគីទៅរស់នៅនៅឯទីក្រុងវិញបង្កើតគ្រួសារបង្កើតកូនតរខ្លួននាងមិនចង់ប្រប្រាស់ជីវិតរស់នៅទីនេះបន្តទៀតឡើយសៃវ៉ាបានប្រាប់ទៅកាន់អ៊ំចាស់វិញផងដែរថាកុំធ្វើបែប ពីអីពីប៉ុនពួកយើងមិនតន់ស្គល់លូគីច្បាស់នៅឡោយទេប៉ុន្តែអនចាមិនព្រមស្납ឡោយពីប៉ុនឲ្យគ្រប់យ៉ាងនាងបានសម្លេចចាត់ហើយនឹងបាននិយាយសុំតទទៅកាន់ម្ដាយរបស់ខ្លួនផងដែរចំពោះការសម្លេចចាត់មួយនេះថ្ងៃបន្តទៀតយើងក៏បានឃើញថាអនចាបានធ្វើការរៀបចំសម្ភារៈមួយចំនួនដែលនាងត្រូវការយកទៅជាមួយចំណែកឯលូគីក៏បានទៅរៀបចំមើលទូករបស់ពួកគេមិនតន់ຕະឡប់មកវិញនៅឡោយទេបន្តទៅទៀតសាប់តៃសៃវ៉ាបានសុំអនចាស្វស្អាតឲ្យនាងជាលើកចុងក្រោយមុនពេលដែលពួកគេត្រូវប អនចាសត្វតែសៃវ៉ាក៏បានធ្វើសកម្មភាពប្រដឹកកកសម្រាប់អនចាឲ្យស្លាប់បង់ជីវិតទៅដូច្នេះអ្នកទាំងអស់គ្នាដោយសារតែក្តីស្នេហាធ្វើឲ្យមនុស្សមានចិត្តសាហាវបែបនេះស្នេហាពិតជាធ្វើឲ្យមនុស្សពុះពោលខ្លាំងមែនទែនបាទនិយាយអំពីលោកគីនេះវិញយើងឃើញថាផ្ទៃទឹកកន្លែងចតទូករបស់ពុកគេបានប្រែខ្លះដូចជាទឹកកកស្របពេលនោះក៏បានឃើញការមួយលោកគីក៏បានសម្បត្តិចិត្តបេកកាមួយនឹងទុកសម្រាប់ឲ្យអនចាផងដែរអ្នកបានតลอดមកកាន់ជំរុំវិញនិយាយអំពីសៃវ៉ានេះវិញបន្តពីសម្រាប់អនចារួចរាល់ហើយនាងក៏បានមានចិត្តសាហាវកាន់តែខ្លាំងឡើង សាយាក៏បានយកកំបុតមកធ្វើការវាស្បែកមុខរបស់អនចាដើម្បីយកមកដេកកັບជាប់ជាមួយនឹងផ្ទៃមុខរបស់ខ្លួនដើម្បីបន្លំធ្វើជាអនចាធ្វើយ៉ាងណាឲ្យតើបានរូននៅជាមួយនឹងលូគីហើយនាងក៏បានយកសាក់សតរបស់អនចាទៅលាក់តបមិនឲ្យលូគីឃើញឡើយឥឡូវនេះលូគីបានត្រឡប់មកវិញហើយបាទគេនឹងក៏បាននិយាយប្រាប់ទៅកាន់អនចាថាឥឡូវនេះពួកគេមិនទាន់អាចធ្វើដំណើចាក់ចេញនៅថ្ងៃនេះបានឡើយត្រូវរង់ចាំថ្ងៃស្អែកមួយទៀតបន្តទៅទៀតលូគីក៏បានចូលទៅផ្អែមហៃវៃឡើងជាមួយនឹងសាយ អូនឆ្លាញ់បងបានធ្វើឲ្យលោកกี้ស្គាល់សម្លេងនៅបានដឹងឲ្យថានាងមិនមែនគឺជាអនចារឡើយគេមានការភ័យខ្លាចជិតខ្លាំងនៅបានរត់ចាក់ចែងពីកន្លែងមួយនឹងទៀងដែលខ្លួនប្រាំរបស់គាត់អត់កើអើតែម្ដងចំណែកឯសៃវ៉ាបានត្រឹមតែយំខកចិត្តសោកស្តាយនៅកំផុសទៀងប្រមាណដែលខ្លួនបានធ្វើប៉ុន្តែអ្វីៗវាបានហូបពេលអស់ទៅហើយមិនអាចកើបប្រែបានឡើយហើយសាច់រឿងរបស់យើងក៏កាត់បញ្ចប់តែប៉ុណ្្នឹងទៅងៃនេះនរអ្នកគ្នាចំពោះសាច់រឿងមួយនេះវាបានបង្ហាញប្រាប់ថាមុនពេលដែលយើងត្រូវធ្វើឲ្យមួយត្រូវតែប្រើ សោកស្ដាយមានបីប្តីសរៃនៅក្នុងជីវិតហ៎ហើយ admin ក៏សូមអរគុណសម្រាប់បងប្អូនដែលទស្សនារៀបសាច់រឿងមួយនេះតាំងពីដើមរហូតដាច់ចប់ហើយសម្រាប់អ្នកដែលទស្សនាប៉ៃថ្មីកុំភ្លេចចុច subscribe និងដាក់រូបកណ្ដឹងផងដើម្បីទទួលបានសាច់រឿងថ្មីៗបន្តទៀតគណៈពេលនេះខ្ញុំបាទរំលង movie សំលៀកនៀតរបស់គេសិនហើយបាយបាយ